ឲ្យបងសុំកាន់ដៃអូនបន្តិចមកណាអូយគ្រាន់តែកាន់ដៃអូនភ្លាមអូនព្រឺសម្បុរគីងគូចំណែកបងវិញព្រឺសម្បុរកង់កែបអូនអើយដើម្បីសេចក្តីស្នេហាបរិសុទ្ធអូនហើយនឹងបងឲ្យបងសុំថើបអូនមួយខ្សឹតមកបានទេហងបានទេបានទេនួនឡងដើម្បីបញ្ជាក់នៅទឹកចិត្តរបស់អូនបងសុខចិត្តអង្គុយសុំអង្វរអូនអង្គុយអង្គុយសុំអង្វរអូនសុំអង្វរអូនមេត្តាមេត្តាឲ្យបងសុំហិតក្លិនផោម មកចឹងម៉ែ អញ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 ឈប់លេងឈប់លេងឈប់លេង គុណធ្ង ហិតឯង ណា ស្មាឲ្យអង្គុយហិតក្លិនទឹកអប់ទៅហិតក្លិនអូយអូយអូយ តួនឹងវេទនាម៉ែម៉ែ ហើយឈប់លេងហើយ បងអាទើស្អីណាង ដល់ បង បានមែនតើហើយ ក្នុងឆាកជីវិតអូននេះអូនមិនយកអ្នកណាក្រៅពីបងទេហេតុអីហេតុអីអូនឃើញសម្រាប់បង មានប្រជានុភាពខ្លាំងណាស់អញ្ចឹង មកអញយ៉ាងនេះយ៉ាងនេះហ่ะ បងបើគ្មានបង នៅចិត្តអូនទេ អូនប្រកាសជាស្លាប់ហើយងាប់ អូយទៅធានា ម៉េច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 រឿងខ្ញុំវេទនា អី ទាំងអស់ វាម៉េចណាហើយបានហើយ បងអត់បានស៊ីដែរ លេងយូរយូរទៅចង់ដាច់ខ្យល់លុបព្រលឹងងាប់មួយមួយ ចប់នៅម៉ែរឿងហ្នឹង ម្ដងផ្អែមម្ដងល្វីងយ៉ាងនេះបានហើយ បាទ ហើយឥឡូវវាអញ្ចេះណាឃើញថាកូនរបស់ហ្នឹងវាមានបជាប្រិយភាពល្អសមត្ថភាពក៏ល្អដែរប៉ុន្តែកូនខ្ញុំវិញខ្ញុំលើកឲ្យកយហើយហើយ ចឹង ថ្មីទៀតទៅ ហើយ ហើយ អញណាគេ ឲ្យគេនៅធ្វើខាងកយ ឲ្យកយអុយហើយជន់នេះ ទេបើតនេតនេតែខ្ញុំហ្នឹងឯង អូ ទួលយកទៅអញ្ចឹងចាំថ្ងៃក្រោយចាំរៀបការ បាទបាទបាទ បាទអរគុណណាស់រឿងកំ pl ែងខ្លីសម្រាប់ចប់តែខ្ញុំសូមអរគុណច្រើនរាល់កំហុសឆ្គងនៅពីសម្ដីកាយវិការត្រង់ណាមិនសមរម្យក៏សូមអធិស្ឋានផងដែរពីសំណាក់បាទឯកឧត្តមលោកជំទាវនិងអស់លោកលោកស្រីកញ្ញាផងដែរហើយម្យ៉ាងទៀតក៏សូមជូនពរបាទឆ្នាំថ្មីរកស៊ីមានបានគ្រប់គ្រប់គ្នាសូមអរគុណ ចាសូមអរគុណច្រើនលោកលោកស្រីនាងកញ្ញាកម្មវិធីរបស់យើងក៏ចូលដល់ទីបញ្ចប់ទៅហើយដែរគឺថាសូមថ្លែងអំណរគុណដល់លោកលោកស្រីនាងកញ្ញាបងប្អូនទាំងអស់ដែលនិយមតាមដានក៏ដូចជាគ្រប់គ្រងនៅកម្មវិធីរបស់យើងខ្ញុំគឺថាចាប់ពីពេលនេះបន្ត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 ទៅរហូតចាហើយកម្មវិធីរបស់ស្ថានីយ៍ទូរទស្សន៍ពបាយ័នគឺថាមានអឺកម្មវិធីប្លែកប្លែកៗនឹងដូរកម្មវិធីរហូតចាដើម្បីបម្រើអារម្មណ៍លោកលោកស្រី ហើយមិនត្រឹមតែ ចា ប៉ុណ្ណោះទេអឺស្ថានីយ៍ទទួលបាយ័នបានបំពាក់នៅឧបករណ៍ទំនើបទំនើបដើម្បី ចា៎ ធ្វើការផ្សព្វផ្សាយដែលធ្វើឲ្យរូបភាពប្រកបដោយពន្លឺច្បាស់ល្អ ច្បាស់ល្អ រូបភាពច្បាស់ល្អចែកជូនបងប្អូនបានទស្សនាហើយនឹងមានកម្មវិធីល្អល្អបន្ថែមទៀតដែលលោកស្រីកញ្ញានឹងពេញចិត្តបើមិនពេញចិត្តកម្មវិធីនេះក៏ពេញចិត្តកម្មវិធីនេះ ចាអូ បាទ មានច្រើនកម្មវិធីណាស់ ដូចមានតន្ត្រីសុកស្រែដែលបាន ចា មកបង្ហាញខ្លួននៅឯទីជនបទដ៏ឆ្ងាយពីទីក្រុងភ្នំពេញនេះផ្ទាល់ជូនដល់ ចា បងប្អូននៅភូមិចាញអញ្ចឹងណា ចា ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណជាចុងក្រោយដល់សិល្បករសិល្បការិនីរបស់យើង ចា ដែលបានផ្ដល់កិត្តិយសដែលបានផ្ដល់នៅវត្តមានហើយជូនដល់បងស្រីកញ្ញានៅបទចម្រៀងដូចជាថ្លែងអំណរគុណដល់តារាកំ pl ែងដែលបានមកបង្ហាញនៅ បង្ហាញ អតិកុសល និងបង្កើតនៅឲ្យនៅភាពសំណើចក្អាកក្អាយគ្រប់គេហដ្ឋាននិងនៅទីនេះផ្ទាល់អញ្ចឹង ចាសូមអរគុណច្រើនឥឡូវនេះកម្មវិធីរបស់យើងខ្ញុំក៏ចូលដល់ទីបញ្ចប់សូមអនុញ្ញាតជូនពរដល់បងប្អូនទាំងអស់សូមឲ្យមានសុខភាពល្អចាសម្រានលក់ឲ្យបានស្រួលនៅក្នុងរាត្រីនេះចាជួបគ្នានៅសប្តាហ៍ក្រោយសូមអនុញ្ញាតជម្រាបលា